ទស្សនិកជនជាទីគោរពឯកឧត្តមនាយឧត្តមសេនីយ៍សាមសវណ្ណីចោះត្រួតពិនិត្យទីតាំងអាគារសម្រាប់ព្យាបាលជំងឺកូវីដ-19និងទីតាំងសម្រាប់ធ្វើចាត់តារលិខិតនៅស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺ ប្រមុខកងទ័ពមួកខៀវកម្ពុជាឯកឧត្តមនាយឧត្តមសេនីយ៍សាមសវណ្ណីអនុប្រធានគណៈកម្មាធិការជាតិនិងជាអគ្គនាយកមជ្ឈមណ្ឌលជាតិគ្រប់គ្រងកងកម្លាំងបេសកកម្មរក្សាសន្តិភាពបោះសម្អាតមីននិងកាក់សំណល់សង្គ្រាមបានចុះត្រួតពិនិត្យទីតាំងអាគារសម្រាប់ព្យាបាលជំងឺកូវីដ-19និងទីតាំងសម្រាប់ធ្វើចត្តាលិខិតនៅសាលាវឹកវើនពហុជាតិ PKO ស្ថិតនៅក្នុងស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺ ក្នុងឱកាសនោះឯកឧត្តមនាយឧត្តមសេនីយ៍សាមសវណ្ណីមានប្រសាសន៍ថាអាគារចំនួន3សម្រាប់ដាក់ព្យាបាលជំងឺកូវីដ-19គឺមានបន្ទប់សម្រាប់ព្យាបាលរបស់ឧត្តមសេនីយ៍បន្ទប់សម្រាប់ព្យាបាលរបស់នាយទាហាននាយទាហានរងនិងពលទាហានជាពិសេសក្នុងករណីក្រុមគ្រួសាររបស់កងទ័ពក៏អាចចូលសម្រាប់ព្យាបាលជំងឺកូវីដ-19បានដែរ នឹងអាគារចំនួន3ទៀតនឹងទុកធ្វើចត្តាលិខិតសម្រាប់កងទ័ពមួកខៀវកម្ពុជាដែលត្រឡប់មកកម្ពុជាវិញបន្ទាប់ពីបញ្ចប់បេសកកម្មអង្គការសហប្រជាជាតិនៅក្រៅប្រទេសឆ្លៀតក្នុងឱកាសនោះដែរឯកឧត្តមនាយឧត្តមសេនីយ៍សាមសវណ្ណីក៏បានចុះត្រួតពិនិត្យការងារវឹកវើនរបស់កងទ័ពមួកខៀវកម្ពុជាផ្នែកកំតិចគ្រឿងផ្ទុះដែលបានអញ្ជើញគ្រូមកពីប្រទេសម៉ាលីមកបង្ហាត់បង្រៀនទៅតាមជំនាញសម្រាប់ធ្វើការបដូវវេនដែលត្រូវ
pinet, Jinatan, the bay, pinet, murder, John Cropper pet, that trim some rap, the man on cast a happy cheat, Jomotro pinet, nung with them line, some period of jacket, nung yin John Cropper pet, then the tribe and June, the bumping pesca, camera on cast a happy cheat, the crab rote, the mean like a nut crop crown, the bay benchun, the satin, not rot malay. From the smartphone near the band, go sang the Knong Sala work one pet hoot jit PKO, Tat Knong Srop Nom Street Cat Compong Spoo Pong Dai. To the test negation, Chitty Group Nang Chitty Mitray, Apiba Cat, Badam Bong, Band Chop in the Mur, Sakam of Hip, by Jutani Kachava Sang Chun, the Prochu Porachum Hinti Mui, Knong Krong, Badam Bong. ឯយុដំងួនរតនៈអភិបាលខេត្តបាត់ដំបងនិងជាប្រធានអនុគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំងកូវីដ-19ក្នុងក្របខ័ណ្ឌទូទាំងខេត្តបាត់ដំបងបានអញ្ជើញពិនិត្យមើលតាមមណ្ឌលចាក់វ៉ាក់សាំងជំហានទី1នេះដែលបានគោលការណ៍ពីប្រមុខរាជរដ្ឋាភិបាលព្រមទាំងក្រសួងសុខាភិបាលបានបែងចែកសម្រាប់ខេត្តបាត់ដំបងដោយត្រូវរើសយកទីប្រជុំជនក្នុងក្រុងបាត់ដំបងជាមុនដែលមានប្រជាពលរដ្ឋត្រូវមកទទួលការចាក់វ៉ាក់សាំងការពារមេ
ជូនប្រជាពលរដ្ឋចំនួន5ស្រុកទៀតមានស្រុកថ្មគូលមោងរិស័យឯកភ្នំបណ្ណន់និងស្រុកសំពៃលូនឯកឧត្តមបន្តឲ្យដឹងថាប្រធានមន្ទីរសុខាភិបាលនិងក្រុមការងារបានបែងចែក8ទីតាំងលើ10សង្កាត់ហើយចាប់ផ្ដើមចាក់ពីថ្ងៃទី12ខែកក្កដាឆ្នាំ2021ដែលមានផែនការជាក់លាក់ទាំងចំនួនប្រជាពលរដ្ឋចាក់ប្រចាំថ្ងៃនៅតាមទីតាំងនីមួយៗដោយអាជ្ញាធរភូមិសង្កាត់និងរៀបចំលិខិតអញ្ជើញប្រជាពលរដ្ឋឲ្យមកទទួលការចាក់វ៉ាក់សាំងដែលបានកំណត់ចំនួនទៅតាមទីតាំងនីមួយៗដើម្បីជៀសវាងកុំឲ្យខាតពេលវេលារបស់ពួកគាត់មករង់ចាំទទួលវ៉ាក់សាំងក្នុងដំណើរការចាក់វ៉ាក់សាំងនេះដែរឃើញថាពុំទាន់បានរលូននៅឡើយទេដែលមានទីតាំងខ្លះបានរៀបចំបានល្អនិងនៅទីតាំងខ្លះមិនសូវទូលាយហើយការរៀបចំក៏ពុំទាន់ដំណើរការល្អនៅឡើយដែរហើយក្រុមការងារជំនាញរបស់មន្ទីរសុខាភិបាលនិងអាជ្ញាធរកំពុងសហការគ្នាត្រួតពិនិត្យតាមទីតាំងនីមួយៗដើម្បីកែតម្រូវឲ្យដំណើរការចាក់វ៉ាក់សាំងប្រព្រឹត្តទៅបានលឿនតាមផែនការដែលបានគ្រោងទុកចំពោះការចាក់វ៉ាក់សាំងគឺជាវិធានការបង្ការមួយហើយវិធានការបង្ការមួយទៀតជាប្រចាំនោះគឺការអនុវត្តវិធានការរបស់ក្រសួងសុខាភិបាលនៅវិធានការរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាដែលមាន3កុំ3ការពារដែលត្រូវរក្សាឲ្យបានខ្ជាប់ខ្ជួនក្នុងឱកាសនេះដែរឯកឧត្តមអភិបាលខេត្តបាត់ដំបងនិងជាប្រធានអនុគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំងកូវីដ -19 បានអំពាវនាវដល់ប្រជាពលរដ្ឋនៅតាមបណ្ដាស្រុកផ្សេងៗទៀតក្នុងខេត្តបាត់ដំបង
កុំតាន់អាលមានការថ្នាំងថ្នាក់ព្រោះនេះគឺជាយុទ្ធសាស្ត្រនៃការចាក់វ៉ាក់សាំងរបស់រាជរដ្ឋាភិបាលកម្ពុជាដោយចាក់នៅតំបន់ណាមួយគឺត្រូវតែចាក់ឲ្យអស់តែម្ដងក្នុងតំបន់នោះទើបយើងអាចទប់ស្កាត់មេរោគ COVID-19 បាននិងមានប្រសិទ្ធភាពសម្រាប់ព័ត៌មានជាបន្តទៅទៀតនេះដែរគឺរដ្ឋបាលខេត្តបាត់ដំបងចុះពិនិត្យមើលវឌ្ឍនភាពការងារអនុវត្តគម្រោងជួសជុលបន្ទាន់របស់មន្ទីរសាធារណការនិងដឹកជញ្ជូនក្នុងឱកាសដែលឯកឧត្តមហ៊ុនរតនៈអភិបាលខេត្តបាត់ដំបងរួមថ្នាក់ដឹកនាំបណ្ដាស្ថាប័នមន្ទីរនិងអង្គភាពកងកម្លាំងមួយចំនួនបានអញ្ជើញចុះពិនិត្យមើលស្ថានភាពការចុះសាកសួរសុខទុក្ខដល់ក្រុមគ្រូពេទ្យជួរមុខដែលកំពុងតែបំពេញកិច្ចការងារក្នុងការព្យាបាលនិងថែទាំអ្នកជំងឺ COVID-19 នៅតាមមន្ទីរពេទ្យបង្អែកមណ្ឌលសុខភាពមណ្ឌលចតុលេខនិងទីតាំងពិនិត្យសុខភាពនិងព្យាបាលអ្នកជំងឺ COVID-19 ស្រាលតាមបន្ទាត់ព្រំដែនខ្មែរថៃជាប់នឹងភូមិសាស្ត្រខេត្តបាត់ដំបងអាយុដំបានឆ្លៀតចុះទៅពិនិត្យមើលកំណត់ផ្លូវខេត្តមួយខ្សែស្ថិតក្នុងឃុំសន្តិភាពស្រុកសំពៅលូនដែលមន្ទីរសាធារណការកំពុងតែជួសជុលលោកព្រួយរដ្ឋាប្រធានមន្ត្រីសាធារណការខេត្តបាត់ដំបងបានឲ្យដឹងថាគម្រោងជួសជុលបន្ទាន់នៅលើកំណត់ផ្លូវខេត្តលេខ1592ត្រូវបាននឹងកំពុងតែស្ថាបនាជាផ្លូវក្រាលកៅស៊ូប្រភេទ DBST មានប្រវែងសរុប360ម៉ែត្រនិងមានទទឹង9ម៉ែត្រដែលតភ្ជាប់ពីផ្លូវជាតិលេខ 57B ទៅផ្លូវជាតិលេខ 59 ដែលស្ថិតនៅជាប់នឹងច្រកទ្វារអន្តរជាតិគីឡូ13ភ្នំដីព្រំដែនខ្មែរថៃស្ថិតនៅក្នុងភូមិគីឡូ13ឃុំសន្តិភាពស្រុកសំពៅលូនក្នុងគម្រោងនេះដែរក៏មានការកាយប្រឡាយមកខាងផ្លូវដើម្បីដាក់ប្រព័ន្ធលូដោះទឹកភ្លៀងដោយកំណត់ឲ្យម្ចាស់ផ្ទះនៅទីនោះចូលរួមដាក់លូនៅតាមមុខផ្ទះរៀងៗខ្លួនការសាងសង់ផ្លូវមួយខ្សែនេះសាងសង់ដោយប្រើប្រាស់កញ្ចប់ថវិកាគម្រោងជួសជុលបន្ទាន់របស់ក្រសួងសាធារណការនិងដឹកជញ្ជូននិងអនុវត្តផ្ទាល់ដោយក្រុមការងារនៃមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តបាត់ដំបងហើយគម្រោងនឹងបញ្ចប់ការសាងសង់ឲ្យរួចរាល់ជាស្ថាពរនៅចុងខែកក្កដាឆ្នាំ2021នេះដើម្បីជាការឆ្លើយតបទៅនឹងសំណើសំណុំពរចាំបាច់របស់រដ្ឋបាលស្រុកសំពៃលូនដែលស្នើមករដ្ឋបាលខេត្តតាមរយៈក្រុមការងារចោះជួយស្រុកសំពៃលូនតាមរយៈនៃការចោះត្រួតពិនិត្យមើលពីវឌ្ឍនភាពការងារដែលកំពុងតែអនុវត្តនៅគម្រោងនេះឯកឧត្តមងួនរតនៈមានប្រសាសន៍ថាផ្លូវមួយខ្សែនេះពិតជាមានសារៈសំខាន់ក្នុងការជួយដោះស្រាយការលំបាករបស់ប្រជាពលរដ្ឋក្នុងការធ្វើចរាចរណ៍ព្រមទាំងយានយន្តគ្រប់ប្រភេទក្នុងការដឹកជញ្ជូនទំនិញនិងកសិផលចេញចូលតាមច្រកទ្វារព្រំដែននិងដើម្បីឆ្លើយតបទៅនឹងសំណុំពរដែលជាតម្រូវការចាំបាច់តាមការស្នើសុំរបស់អាជ្ញាធរស្រុកនិងមូលដ្ឋាននិងប្រជាពលរដ្ឋទូទៅនៅទីនោះនិងបានប្រើប្រាស់ដើម្បីជាប្រយោជន៍សាធារណៈទូទៅផងដែរលោកអ្នកនាងជាទីមេត្រីដែលឡាយព័ត៌មាននៅឯខាងខេត្តប៉ៃលិនឯនោះវិញផ្លូវទៅកាន់រមណីយដ្ឋានធម្មជាតិទឹកធ្លាក់ភ្នំខៀវត្រូវបានកែលម្អដើម្បីលើកគុណភាពសោភ័ណភាពសម្រាប់ភ្ញៀវទេសចរជាតិនិងអន្តរជាតិនៅពេលខាងមុខលោកជំទាវបានស្រីមុំអភិបាលខេត្តប៉ៃលិននិងឯកឧត្តមសៅសរ៉ាត់តំណាងរាជមណ្ឌលប៉ៃលិនព្រមទាំងសហការីបានអញ្ជើញចុះពិនិត្យមើលដំណើរការកែលម្អនិងស្ថាបនាផ្លូវឡើងទៅរមណីយដ្ឋានទឹកធ្លាក់ភ្នំខៀវឲ្យមានភាពងាយស្រួលដើម្បីបម្រើសេវាកម្មជូនភ្ញៀវទេសចរជាតិនិងអន្តរជាតិនាពេលខាងមុខលោកជំទាវបានស្រីមុំមានប្រសាសន៍ថារាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានខិតខំកសាងនិងអភិវឌ្ឍប្រទេសជាតិឲ្យមានការរីកចម្រើនលើគ្រប់វិស័យជាពិសេសគឺការកសាងហេដ្ឋារចនាសម្ព័ន្ធនានាដូចជាសាលារៀនស្ពានផ្លូវថ្នល់មន្ទីរពេទ្យជាដើមបច្ចុប្បន្នរដ្ឋបាលខេត្តប៉ៃលិនបានខិតខំកែលម្អហេដ្ឋារចនាសម្ព័ន្ធសាធារណៈនានាពិសេសអភិវឌ្ឍតំបន់រមណីយដ្ឋានទេសចរនានាក្នុងខេត្តឲ្យកាន់តែល្អប្រសើរដើម្បីទាក់ទាញភ្ញៀវជាតិនិងអន្តរជាតិមកកំសាន្តក្នុងខេត្តប៉ៃលិនឲ្យកាន់តែច្រើនឡើងថែមទៀតឆ្លៀតក្នុងឱកាសនោះលោកជំទាវក៏បានក្រានរំលឹកឲ្យមន្ត្រីជំនាញនិងអាជ្ញាធរមូលដ្ឋានគ្រប់ជាន់ថ្នាក់ត្រូវយកចិត្តទុកដាក់និងទទួលខុសត្រូវខ្ពស់
ព្រមទាំងសហការគ្នាចុះអប់រំសពផ្សាយនិងណែនាំប្រជាពលរដ្ឋឲ្យចូលរួមអនុវត្តវិធានការណែនាំ3ការពារ3កុំរបស់ប្រមុខរាជរដ្ឋាភិបាលនិងក្រសួងសុខាភិបាលដើម្បីបង្ការនិងទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 ជាពិសេសអញ្ញាធមូលដ្ឋានត្រូវជម្រាបជូនប្រជាពលរដ្ឋឲ្យមកទទួលវ៉ាក់សាំងការពារ COVID-19 ដែលឥតគិតថ្លៃនៅតាមមន្ទីរពេទ្យបង្អែកខេត្តនិងនៅតាមមណ្ឌលសុខភាពនានាដែលនៅជិតផ្ទះសូមបញ្ជាក់ថារមណីយដ្ឋានធម្មជាតិទឹកធ្លាក់ភ្នំខៀវដែលមានចម្ងាយចេញពីផ្លូវជាតិលេខ57ប្រមាណ7គីឡូម៉ែត្រស្ថិតនៅភូមិកូនខ្លុងសង្កាត់អូតាវ៉ៅក្រុងប៉ៃលិនខេត្តប៉ៃលិនព័ត៌មានជាតិដែលលោកអ្នកបានតាមដានទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះជាបន្តសូមគោរពអញ្ជើញតាមដានទស្សនានៅព័ត៌មានអន្តរជាតិវិញម្ដងខណៈនេះយើងខ្ញុំទាំងពីរនាក់ព្រមទាំងក្រុមការងារសូមអរគុណសូមគោរពលា